អាភាពសូមចម្រើនពរគឺរៀនអានសិលាចារឹកបន្តនិងសរសេរកម្រងតាងអញតាងអញគឺសេចេក្បាក់សរសេរដែរហ្នឹងធម្មតាទេតែមិនដឹងសរសេរអីមិនដឹងសរសេរទេគឺបាក់ដែរណាអក្សរបុរាណខ្មែរយើងវាបាក់តិចតែក៏វាស្រួលងាយដែរអញ្ចឹងណានេះគេទេអានេះស័កស័កនេះគឺសេចេហើយចេះមកហើយទាញសក់ចេះផ្លាច់មកអានេះសទ្ធាហើយយើងចាប់ចេះពឹបមកជើងធោមកដាក់ចេះផ្លាច់មួយទៀតមកសយោអានេះសយោលឹបចេះមួយមកនេះអសតដាក់ចេះមកនេះអសណូសក់យើងអានទាំងអស់គ្នាថានេះរៀនអានសិលាចារឹកសម័យនគរគេថា learning inscription in Cambodia គេថាអញ្ញាវរៈកម្រងតាងអញនីវរៈកម្រងតាងអញសធាប្រែថាអញ្ញារបស់រាជបញ្ជារបស់ព្រះមហាក្សត្រស្ដីអំពីអ្នកដែលមានសទ្ធាកសាងនៅចេតិយថ្វាយដល់កម្រងតាងអញនេះនេះគឺប្រែចឹងឯងសម័យពីដើម។